បាទសួស្តីយើងមកបន្តមេរៀនផនយើងបន្តទៀតអញ្ចឹងនៅពេលដែលយើងធ្វើ tool path រួចរាល់ហើយគឺយើងត្រូវការ generate យក code វាហ្នឹងហើយអញ្ចឹងហើយក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញពីរបៀប generate code ប៉ុន្តែយើងឲ្យវាចេញទៅជា program simcode ណានៅពេលដែលយើងដំឡើង mastercam មក program simcode គឺវា installដោយអូតូម៉ាទិកនៅក្នុង program mastercam ហ្នឹងអញ្ចឹងខ្ញុំមកឧទាហរណ៍ទី1អញ្ចឹងខ្ញុំអត់ឲ្យ generate ទាំងអស់ទេ generate ទាំងអស់វាច្រើនណាអញ្ចឹងខ្ញុំអាច generate តែមួយទេអញ្ចឹងដើម្បី generate code គឺយើងដឹងហើយគឺយើងបើសិនជាយើងចង់ generate tool path មួយណាយើងចុចសញ្ញាគ្រីសឲ្យនៅចំកន្លែង tool path មួយហ្នឹងទៅបន្ទាប់មកយើងយកកន្លែងនេះ pause selectoperation កន្លែងហ្នឹងយើងចុចមកកន្លែងនេះអញ្ចឹងយើងត្រូវតិចកន្លែង nc file កន្លែងនេះ override កន្លែងនេះ edit ណាយកតាមហ្នឹងមកបន្ទាប់មកយើង select ok មកដល់ពេលដែល select ok ព្រមអញ្ចឹងវាសួរយើងណា program សួរយើងព្រមថាយើងចង់ generate ទាំងអស់ឬក៏ generate តែមួយទេណាបើសិនជាយើងចង់ generate ទាំងអស់យើងចុច yes មកតែបើសិនជាយើងចង់ generate តែមក codeតែមក tool path អញ្ចឹងយើងចុច no មកណាយើងយក no កន្លែងហ្នឹងគឺខ្ញុំយកតែមក tool path ទេអញ្ចឹងដល់ពេលដែលខ្ញុំផុសមកកន្លែងនេះគឺវា load mastercam expert ឲ្យណាកន្លែងនេះ mastercam code expert ណាកន្លែងហ្នឹងណាយើងធ្វើការរងចាំវាបន្តិចទៅបាទអញ្ចឹងមកដល់កន្លែងនេះយើងបានកូដនេះយើងអាចយកទៅប្រើប្រាស់ជាមួយ machine CNC បានហើយតែខ្ញុំមកបង្ហាញពីវិធីមួយទៀតគឺយើងអត់ចង់ដល់ពេលដែលយើង generate ជាកូដមកគឺយើងអត់ចង់យកជា mastercam code expert ទេយើងចង់ឲ្យវាចូលទៅក្នុង program simcode ណាហើយកន្លែង sub program ហ្នឹងមានថាក្បាល program នេះ comment នៅលើ program នេះយើងអាច remove វាចោលហើយយើងចុចកន្លែងនេះដល់ពេលដែលយើងចុចមួយទៅអញ្ចឹងហើយអសនៅក្នុង program ហ្នឹងគឺវាលុបអូតូម៉ាទិកណាបើសិនជាយើងអត់ចង់នេះទេយើងអាច control set មកវិញបាទអញ្ចឹងវាបកមកវិញហើយយើងកន្លែងនេះគឺយើងត្រូវដាក់កន្លែង insert block number insert block number នេះមានថាគឺជាតួលេខដែលវាបង្ហាញឃើញអត់វារាប់មកបន្ទាត់វាតាំងដល់អសអិនកន្លែងហ្នឹងចាប់ពី N5 ទៅកន្លែងហ្នឹងអូខេអញ្ចឹងបើសិនជាយើងអត់ចង់ដាក់ insert block ហ្នឹងទេយើងអាចដោះវាបានដោយចុចកន្លែង remove block នេះមកអញ្ចឹងវាធម្មតាតែខ្ញុំ comment ថាគួរតែដាក់កន្លែង insert block number ហ្នឹងព្រោះវាមានសារៈសំខាន់ហ្នឹងឥឡូវខ្ញុំសូមធ្វើការខ្វែងវាចោលតាមពិតនៅក្នុង mastercam code expert នេះក៏យើងអាច send file បានដែរ send file ចូលទៅក្នុងគ្រឿង machine CNC យើងបានដែរឃើញអ្នកឲ្យយើងមកមើលកន្លែងនេះឃើញអត់មានពាក្យ send file ណាយើងចុចបានយើងបញ្ជូនវាទៅបានយើង send ទៅ desktop កន្លែង send file ហ្នឹងឬក៏យើង send ទៅឲ្យគ្រឿង CNC កន្លែងពាក្យ send នេះមានថាបើសិនជាយើង connect port មាន connect port ដោយប្រើនេះ port បើសិនជាគ្រឿង controller ផាន់ផាណាក់ភាគច្រើនវាប្រើ AS232 ណាកន្លែងហ្នឹងបើសិនជាយើង dot ខ្សែ port ចូលទៅក្នុងគ្រឿងវានឹងស្គាល់កន្លែងវានឹងស្គាល់គ្រឿងតែម្ដងហើយយើងអាចធ្វើការ send ចូលបានកន្លែងហ្នឹងតែនេះដោយសារតែយើងអត់បាន dot ទេអញ្ចឹងហើយវាអត់ស្គាល់ទេកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំទៅបង្ហាញមួយទៀតយើង generate ជា code ប៉ុន្តែចូលទៅក្នុង program simcode ណាយើងអាចខ្វែងឡើងនេះចោលទៅអូខេអញ្ចឹងហើយដើម្បី generate code ឲ្យចូលទៅក្នុង program simcode បានយើងត្រូវតែទៅបដូរនៅក្នុងឲ្យ mastercam configuration សិនណាហ្នឹងហើយនេះយើងយកកន្លែង file នេះមក file មកហើយយើងយកកន្លែង configuration កន្លែងនេះបន្ទាប់មកយើងមើលកន្លែងនេះ start or exit កន្លែងនេះណាយើងចុចកន្លែងហ្នឹងមកណាយើងចុចកន្លែង start or exit បន្ទាប់មកយើងមើលកន្លែង editor នេះកន្លែង editor នេះហើយយើងដូរណានៅពេលដែលយើងចុចប៊ូតុង expand មកវាដូរណាវាមានហើយ mastercam simcode notepad other មាន notepad ក៏មានដែរណាអញ្ចឹងយើងអាចយក simcode មកណាបើសិនជាយើងចង់បានgenerate ទៅជា simcode ព្រោះខ្ញុំឃើញបងអូនផ្ញើមកហើយកន្លែងបងអូនគឺប្រើ
SIM code ណា generate code ចេញជា SIM code ហើយបាន send file send G code ហ្នឹងទៅម៉ាស៊ីន CNC ណាអញ្ចឹងបានខ្ញុំមកបង្ហាញកន្លែងហ្នឹងបន្ទាប់ពីយើងចុចឲ្យ apply ហើយនៅពេលដែលវាចប់ហើយយើងចុច OK មកអញ្ចឹងយើងទៅធ្វើការ generate code ម្សាទៀតណា generate code ម្សាទៀតដូចចុចកន្លែងនេះហើយយក no មកនេះឃើញអត់ដល់ពេលដែលយើងខ្ញុំ generate code ជាលើកទី2គឺវាចូលទៅក្នុង program sim code នេះនេះ program sim code នេះឈ្មោះវានៅលើកន្លែងនេះណាហើយនិមិត្តសញ្ញាផុន program sim code គឺកន្លែងនេះពណ៌នេះណាពណ៌ក្រហមលាយសនេះកន្លែងតិចនេះអូខេអញ្ចឹងដើម្បីបញ្ជូនចូលគ្រឿងបានគឺយើងចូលទៅកន្លែង transmission នេះណាបន្ទាប់មកយើងយកកន្លែងថានេះ DNC setup អញ្ចឹងយើងទៅ set up ម៉ាស៊ីនផុនយើងសិនណាយើងត្រូវ download port ចូលក្នុងម៉ាស៊ីនផុនយើងសិនដល់ពេលដែលយើងចុច DNC setup នេះមកវាមានដាក់ម៉ាស៊ីន1ម៉ាស៊ីន2ឲ្យយើងតែបើសិនជាយើង add ម៉ាស៊ីនផុនយើងចូលយើង add line នេះណា add line new នេះមកបន្ទាប់មកយើងដាក់ឈ្មោះមកយើងដាក់ឈ្មោះថាម៉ាស៊ីនផុនយើង Fanuc ចឹងទៅឈ្មោះឧទាហរណ៍ Fanuc មកបន្ទាប់មកយើងយក OK មកនេះដល់ពេលមកដល់កន្លែង OK នេះបើសិនជាកុំព្យូទ័រផុនយើងដោត port ដោតខ្សែជាមួយនឹងម៉ាស៊ីន CNC ចឹងវា load port ខ្លះនេះឲ្យអញ្ចឹងយើងគ្រាន់តែ select យក port ជាមួយម៉ាស៊ីន CNC របស់យើងទៅបន្ទាប់មកតម្លៃផ្សេងផ្សេងនេះគឺយើងទុកដដែលទៅវានឹងអាចចូលទៅលើម៉ាស៊ីនយើងបានអញ្ចឹងហ្នឹងហើយខ្លះនេះយើង OK មកដល់ពេលយើង add ឈ្មោះម៉ាស៊ីនមកមានឈ្មោះឲ្យនៅលើខ្លះនេះដល់ពេលសារក្រោយបើសិនជាយើងចង់ send file ទៅឲ្យម៉ាក់ model មួយហ្នឹងគឺយើងចុចតែមួយហ្នឹងទៅគឺវាបញ្ជូនដល់ម៉ាស៊ីនហ្នឹងមកណាហ្នឹងហើយដល់ពេលយើង add រួចយើង OK វាមកហើយដល់ពេលយើង add DNC setup រួចសារក្រោយយើងចុចកន្លែង send នេះទៅគឺទៅហ្មងឡើយអ្នកឃើញប៉ុន្តែនេះដោយសារយើងអត់បាន dot port ជាមួយនឹងម៉ាស៊ីន CNC អញ្ចឹងវា load ឲ្យ enable to open port ណាម៉ាស៊ីនយើង dot ខ្សែរួចគឺវានឹងចូលទៅក្នុងគ្រឿងម៉ាស៊ីនម្ដងហ្នឹងហើយហើយនៅក្នុងឲ្យ sim code program នេះគឺយើងអាចកែបានយើងអាចដាក់ឲ្យនេះបានដែរនេះឃើញអត់យើងអាចដាក់ឲ្យ block number ឲ្យដូចនៅក្នុងនេះអញ្ចឹងដូចនៅក្នុងឲ្យ mastercam code expert យ៉ាងអត់ខុសគ្នាទេហ្នឹងហ្នឹងអញ្ចឹងវីដេអូហ្នឹងខ្ញុំមានប៉ុណ្្នឹងហើយគឺខ្ញុំចង់មកបញ្យលតកតងពីកន្លែង program sim code ហ្នឹងព្រោះខ្ញុំឃើញបងអូនថតមកគឺនៅកន្លែងនោះគឺគេប្រើ program sim code ណាដើម្បី send file ទៅ CNC machine ហ្នឹងហ្នឹងហើយបើមានចម្ងល់អាចឆាតមក Telegram ខ្ញុំបានទៀតណាណា